ីបំផុតទូកទេសចរចោតសម្រាមក្នុងទន្លេត្រូវលុបអញ្ញាប័ណ្ណនិងពិន័យជាប្រាក់ក្រោយទទួលបានព័ត៌មានចែកចាយនៅតាមបណ្ដាញសង្គមពីករណី Facebook ឈ្មោះប៊ុនថាឈៀងរួចមកនៅព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2024វេលាម៉ោង 10:00 នាទីរដ្ឋបាលខណ្ឌដូនពេញបានអញ្ជើញម្ចាស់ទូកកណូតទេសចរដែលមានឈ្មោះបុផាអង្គរមកសាកសួរហើយម្ចាស់ទូកខាងលើបានអះអាងទទួលស្គាល់ថាពិតជាបានបោះចោលសម្រាមចូលក្នុងទន្លេពិតប្រាកដមែននេះបើយោងតាមរដ្ឋបាលខណ្ឌដូនពេញបានបង្ហោះមុននេះបន្ទាប់ពីបានធ្វើការសាកសួររួចមករដ្ឋបាលខណ្ឌបានសម្រេចដូចខាងក្រោម1អប់រំណែនាំដល់ម្ចាស់ទូកកណូតទេសចរខាងលើឲ្យយល់ច្បាស់ពីច្បាប់ស្ដីពីបរិស្ថាន2ផាកពិន័យម្ចាស់ទូកកណូតទេសចរខាងលើជាទឹកប្រាក់ចំនួន200,000រៀលតាមជំពូកទី7នៃអនុក្រឹត្យលេខ113អនុក្រឹត្យបកករបស់ក្រសួងបរិស្ថាន3បញ្ឈប់ការប្រកបអាជីវកម្មទូកកណូតទេសចរឈ្មោះបុប្ផាអង្គរជាស្ថាពរចាប់ពីថ្ងៃនេះតទៅរដ្ឋបាលខណ្ឌដូនពេញសូមអរគុណដល់ម្ចាស់កណន័យប៊ុនថាឈៀងដែលបានបង្ហោះក្នុងន័យដើម្បីថែរក្សាដល់បរិស្ថានរបស់យើងFafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ